ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ នៅក្នុងភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 14 កើតខែផល្គុនឆ្នាំវកអាទិស័កពុទ្ធសករាជ 2005 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានយុទ្ធសាស្ត្រគណៈបកប្រជាជនមិនខុសពីមនោគមវិជ្ជាម៉ៅផ្កាមួយរយតងរីស្គូស្គេក្នុងសួនតែមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថាសារនយោបាយបកប្រឆាំងបន្តជាសមត្ថកិច្ចរបស់គ.ជ.ប.ត្រូវដោះស្រាយនោះទេ លោកកៅកំយ៉ានទទួលស្គាល់ថានៅក្នុងពន្ធនាគារមានអ្នកទោសប្រើប្រាស់គ្រឿងញៀននីតិសុខភាពតើអ្នកគួរជួយសង្គ្រោះអ្នកលងទឹកយ៉ាងដូចម្តេចអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី 37ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីគុណសម្បត្តិរបស់អ្នកដឹកនាំតាមទស្សនៈពុទ្ធសាសនា ចៅលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានយុទ្ធសាស្ត្រគណៈបកប្រជាជនមិនខុសពីមនោគមវិជ្ជាម៉ៅផ្កាមួយរយតងរីស្គូស្គេក្នុងសួនតែមួយចាស់សម្រាប់អត្ថបទនេះដកស្រង់ចេញពីជំនួយការរបស់លោកមីសវណ្ណារានិងជំរាបជូនដល់លោកពេជ្រវាសនាពេលរដូវបោះឆ្នោតខិតជិតមកដល់គេសង្កេតឃើញថាយុទ្ធនាការបកកាន់អំណាច CPP តែងតែរិះគន់រោគយុទ្ធសាស្ត្រទប់ស្កាត់នឹងការបំបែកបំបាក់ដៃគូក្នុងការដណ្ដើមអំណាចឬចាញ់ឆ្នោតជាដើមក្តីគណៈបកប្រជាជនកម្ពុជា CPP ក្រោយការបោះឆ្នោតជាតិឆ្នាំ2013បានបាត់អស់នូវកៅអីរដ្ឋសភា22អាសនៈដែលបង្ខំឲ្យលោកហ៊ុនសែនត្រូវប្រើប្រាស់អបាយកលនយោបាយក្នុងកំណត់ដៃអំណាចរបស់ខ្លួននៅយុទ្ធសាស្ត្រនយោបាយទាំងក្តៅទាំងត្រជាក់មិនថាប្រកបដោយគុណធម៌ក្តី ឬដោយហឹង្សានយោបាយក្តីដើម្បីឲ្យតែបានឈ្នះគូប្រកួតទោះបីល្បែងនយោបាយរបស់គាត់ត្រូវមើលឃើញថាមិនស្មើភាពក្នុងទីលានប្រកួតក៏ដោយនៅឆ្នាំ 1957មនោគមវិជ្ជាម៉ៅផ្កាមួយរយតោងរីស្គូស្គីក្នុងសួនតែមួយក្នុងយុទ្ធសាស្ត្រការពារបកកុម្មុនីម៉ៅសេតុងសម្រេចនៅគោលដៅ2តាមយុទ្ធនាការផ្កាមួយរយតោងនេះទី 1 ម៉ៅបានវែកមុខឃើញជនដែលប្រឆាំងនឹងបកកុម្មុនីទី 2 ម៉ៅអាចបំពេញចិត្តសមាជិកបកណាមួយដែលគ្រប់គ្រងដោយរុក្រាត់ក្នុងគោលបំណងទប់ស្កាត់ការដណ្ដើមអំណាចរបស់ខ្លួននាពេលខាងមុខដោយការជីករឹសគល់ផ្ដាច់សិទ្ធិអំណាចរបស់មន្ត្រីរបស់ខ្លួនណាដែលគ្រប់គ្រងការអភិវឌ្ឍបែបមនោគមវិជ្ជាសហភាពសូវៀតលទ្ធិម៉ាក់លេនីនតាមរូបភាពតោមផ្កាណាក្រអូបហើយតោមផ្កាណារលួយស្អុយត្រូវតែដកចេញ ការពីដើមឆ្នាំ2017នេះលោកហ៊ុនសែនបានប្រើប្រាស់ឥទ្ធិពលអំណាចរបស់ខ្លួនក្នុងនាមជាប្រធានបកបានចាប់តាំងកូនរបស់ខ្លួនឈ្មោះហ៊ុនម៉ាណិតឲ្យកាន់តំណែងខ្ពស់ជាអនុប្រធាននៃគណៈកម្មាភិបាលកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលជាស្ថាប័នមួយត្រួតត្រាតាមដានឃ្លាំមើលបកជនរបស់ខ្លួនដែលអាចងាករេមិនពេញចិត្តក្នុងការចាប់វិធានការជាយថាហេតុណាមួយព្រោះតែការមិនទុកចិត្ត
ពីមន្ត្រីរបស់ខ្លួនដែលធ្វើឲ្យបកកណ្ដាលអំណាចដែលយួនបានបង្កើតឲ្យតាំងពីឆ្នាំ1951កាន់តែចុកខ្សោយជាបន្តបន្ទាប់ដោយសារការមិនទុកចិត្តគ្នាសតិអារម្មណ៍មិននឹងនៅព្រោះតែការប្រកាន់បកពួកនិងការដំឡើងបនស័កមិនមានដំណាភាពជាដើម ការខ្លាំងរបស់គណៈបកស៊ីពីភីចេញពីកត្តាប្រមួយចំណុចគឺធនធានមនុស្សប្រាក់កាសកម្លាំងប្រដាប់អាវុធប្រព័ន្ធផ្សព្វផ្សាយតុលាការនិងបច្ចុប្បន្នស្នូលនៅឯមូលដ្ឋានប៉ុន្តែយុទ្ធសាស្ត្រខ្លាំងទាំង 6 ចំណុចនេះដែលលោកហ៊ុនសែនបាននឹងកំពុងយកមកប្រើប្រាស់ជាងពីទសវត្សកំពុងតែបាត់បង់ប្រជាប្រិយភាពធ្លាក់យ៉ាងគំហុកដោយសារតែការគ្រប់គ្រងអំណាចពីពេញដោយការរំលោភនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្
ដីធ្លីនិងបញ្ហាពុករលួយជាដើមតែងតែបានធ្វើឲ្យប្រជាពលរដ្ឋត្រូវទួងរងនឹងការឈឺចាប់ដូច្នេះរាល់ការឈឺចាប់របស់ប្រជានុរាស្ត្រក្រោមការដឹកនាំរបស់លោកហ៊ុនសែនរងការចោទប្រកាន់ថាខ្វះតម្លាភាពនិងគណនេយ្យភាពតាមបែបកិរិយាធិបតេយ្យគ្មានអភិបាលកិច្ចល្អក្នុងកិច្ចការងារគ្រប់គ្រងគឺជាជំរើសរបស់រាស្ត្រ ទៅរកការផ្លាស់ប្តូរតាមរយៈការបោះឆ្នោតដែលមិនអាចបង្ខិតបង្ខំតាមរយៈការយល់ដឹងនៃបដិវត្តន៍ផ្នត់គំនិតយល់ជ្រុលជ្រាបតាមទស្សនៈភាពនៃការឆ្លោះបញ្ចាំងពីសង្គមពិតពីតាមបណ្ដាញសង្គមនានាក្នុងការរើសនៅមេដឹកនាំល្អដើម្បីជាការផ្សះផ្សាផ្លូវចិត្តនិងផ្លូវជីវិតទៅរកជីវភាពល្អប្រសើរនិងគ្មានការព្រាត់ប្រាសគ្រួសារឬការឈឺចាប់ដោយអយុត្តិធម៌ចេញពីការគំរាមកំហែងនៅសិទ្ធិសេរីភាពជាដើម ខ្ញុំពេជ្រវាសនាជួបខ្មែរប៉ុស KPR ភ្នំពេញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថាសារនយោបាយប្រជាឆាំងបន្តជាសមត្ថកិច្ចរបស់គ.ជបត្រូវដោះស្រាយនោះទេលោកសុកសានរាយការណ៍ជូនព័ត៌មាននេះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ជបនៅមិនទាន់មានចំណាត់ការណាមួយពាក់ព័ន្ធនឹងសារនយោបាយគណៈបកប្រឆាំងដូមេឃុំបំរើបកដាក់មេឃុំបំរើរាសដែលទាមទារឲ្យកែតម្រូវនិងគម្រាមប្តឹងដោយបកកណ្ដាលអំណាចដោយថារងចាំដល់ពេលឃោសនាបោះឆ្នោតសិន កាលពីថ្ងៃទី2មិនិនាឆ្នាំ2007គណៈបកសង្គ្រោះជាតិបានប្រកាសពីគោលនយោបាយជាអាទិភាពព្រមចំណុចសម្រាប់ឃោសនារកសម្លេងឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះក្នុងនោះមានទាំងពាក្យថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាសប៉ុន្តែសារនយោបាយឃ្លានេះត្រូវបានគណៈបកប្រជាជនព្រមមានប្តឹងបើបកប្រឆាំងនៅមិនព្រមកែតម្រូវដោយចាត់ទុកថាជាសារនយោបាយនោះ ថាមានចរិតញុះញង់បង្កហេតុនិងប្រមាថដល់មន្ត្រីឃុំសង្កាត់នៅទូទាំងប្រទេសដោយថាពួកគេកំពុងបម្រើពលរដ្ឋគ្រប់និន្នាការគ្មានការរើសអើងសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកមានសតិមានប្រសាសន៍ថាសារនយោបាយដែលគណៈបកសង្គ្រោះជាតិប្រើនៅពេលនេះក៏ជបមិនទាន់មានសមត្ថកិច្ចធ្វើការដោះស្រាយបាននៅឡើយទេដោយថាទាល់តែដល់ថ្ងៃឃោសនាបោះឆ្នោតទើបជាសមត្ថកិច្ចរបស់ក.ជប.ទោះជាយ៉ាងណា នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃទី6មីនាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានទាមទារឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកែតម្រូវជាបន្ទាន់នៅខ្លឹមសារឃោសនានយោបាយដូមេឃុំបំរើបកដាក់មេឃុំបំរើរាសដោយថាខ្លឹមសារនោះមានចរិតញុះញង់បង្កហេតុនិងប្រមាថមើលងាយយ៉ាងធ្ងន់ធ្ងរដល់មន្ត្រីនៅថ្នាក់មូលដ្ឋានដែលបានខិតខំបម្រើរាសប៉ុន្តែមេធាវីរបស់គណៈបកសង្គ្រោះជាតិលោកស្រីមេងសុភារីយល់ថា ឃ្លាដូមេឃុំបំរើបកដាក់មេឃុំបំរើរាសគឺមិនបានប៉ះពាល់ឬជាការញុយញងនោះទេពីព្រោះថាឃ្លានោះមិនបានសំដៅទៅដល់មេឃុំដែលគាត់ធ្វើការបំរើប្រជាពលរដ្ឋនោះឡើយហើយថានេះគ្រាន់តែជាសកម្មភាពដើម្បីធ្វើការបញ្ចុះបញ្ចូលឲ្យធ្វើការគ្រប់គ្រងដល់គណៈបកនយោបាយណាមួយក៏ដូចជាបេក្ខជនណាមួយប៉ុណ្ណោះ នាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតមួយហើយកាត់ឋានិកហ្វិចលោកសំគុណធីមីយល់ថាបើតាមច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឬក្រុមប្រឹក្សាឃុំសង្កាត់ចែងថាគណៈបកនយោបាយទាំងអស់អាចបង្កើតសារនយោបាយដែលខ្លួនឯងបានលើកលែងតែសារនោះបង្កផលប៉ះពាល់ដល់សន្តិសុខជាតិនិងរើសអើងពូជសាសន៍ទើបច្បាប់មិនអនុញ្ញាតខ្ញុំសុកសានវត្ថុខ្មែរប៉ុស KPR រីកាពីភ្នំពេញ លោកកៅកំយ៉ានទទួលស្គាល់ថានៅក្នុងពន្ធនាគារមានអ្នកទោសប្រើប្រាស់គ្រឿងញៀន
Look chum gum three, chum rib june a paramini. Protein and yatoa cheap project by chan to two score tan a clumpon to near key, but you mean carnay near Tomojo noon, look up like union per men. Pontime and mean carnay to no clunion, trunk three tom clumpon to near key, look matericon and long mogli. But damn look like him yan, net to the black clunion clumpon to near key, mean chum noon hocks up by near, clumpum now net to chin pramoy pone, look like him yan man man gi, I'm on tray bone to near key, chat with him a car near come, I mean carber put bottom of no clunion, now my own net to prop, not my coach more can't bone to near key. Good long mock, Jumu John Gong Raya. ដែលត្រូវរួចផុតពីការឃុំឃាំងអរយៈពេលដល់8ខែកាលពីថ្ងៃទី22ខែកុម្ភៈនោះបានថ្លែងរិះគន់អំពីភាពរញ៉េរញ៉ៃនៅក្នុងពន្ធនាគារផងដែរអ្វីដែលគង់រាយាបានឃើញអំឡុងពេលដែលខ្លួនកំពុងជាប់ពន្ធនាគារនោះគឺភាពអនាធិបតេយ្យនៃការវាយតប់គ្នារវាងអ្នកទោសការជួញដូរនិងប្រព្រឹត្តរឿងញៀនជួបបារីលេងលបែងស៊ីសងបញ្ហាពុករលួយនិងបញ្ហាកង្វះកម្មវិធីច្បាស់លាស់ក្នុងការអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់ទំនិតជាដ
ในการเลือกลางรบอยู่บุญกงระยานนี้ไรบ้านอาแกนในยุคทานปนธนีกีในกระทรวงมหาภัยจับตกถามมติเลือกลางอย่างนี้มิ้นเพียบลมเอียงทางนโยบายจีจิ้งการีกุลนำใบแกลมอตะวิงจับปิดง่ายตีมวยขายแมกราโรฮดอทไงปรามวยขายมีเนียชนะบิบอนดาปรามปีกำลังสมัครกันจมรบบานจออานวอดในยุทธนีการประยุทธ์ประชังเครื่องยิ้นไรบ้านบังกราบบอลละเมอจุนโดนใจใจปราบปราเครื่องยิ้นบ้านจำนวนปีปอนปีโดยดับมวยการณ์นี้ควักโคลนจุนทองไซบานจำนวนปั้มปอนมือรอยสายสมุยเนี้ยน้องนุ่มมิ้นสตรี ปรามโดยดับบูเนียยุติเนียการุบ้านดอกโหดวัตถุต่างสารทิศเงียนบานจำนวนรับปรามปีกิโลกรัมสมานังปีปอนปรามใบโดยแปดสมบูรณ์กันจับขนงนุ้มิ้นกันจับตัวนี่กันจับทมกันชาครีมเชียงปรามปีกิโลกรัมนังกันชาดำปรามบุญเมินปรามปีปอนปรามโดยหกสุดดำนี้ป้ายงตามรบใบกาญาทอจีประยุทธ์ประชังนังคืนเงียนขยมชมกัมตรีวิชุกไม่ปอกเคพีออริกาปีทันนีพนมเป็ง สำหรับวิจุขหมายปอหลุกเนี้ยหนึ่งดังปีประกาศใหม่ใหม่ในปีตัวสนะยุวชนสังคมนั่งนโยบายเหนือกัมพูชาจะปอร์มิได้รีบเรียงดาวเนียงเชียงมีเป็นนี้ส่งจับแต่ตรมปนแน่ วิจุขหมายปอกส้มจูนเนตีสกปรกเพียบเนตีสกปรกตาแหนกูช่วยสังครัวแหนกลงตักยางโดยมาได้จะสำหรับเนตีนี้จมเรียบจูนเดลกสกจีสุดสุดใดอ๋อลูกแหนกสำหรับวิจุขหมายปอกจิตีเมตรัยในปีนี้ขยมบาดสกจีส้มเลือกยอกอัตบอดสกปรกหมอกจมเรียบจูนตาแหนกูช่วยสังครัวแหนกลงตักยางโดยมาได้ สั้นมอดถ่าแน่อาจุยเตียงหยอกจนรองครูจังปีขนมตึกหนอกนักในเลือกโกกเฮยตาแน่จำบ้านเตอร์เทอร์ไว้คลาติสมันโต๊ะมอกตีนุกใกล้สังครูได้แน่อาจเทอร์บานคือสำราญจัดบ้านตรมเตอร์ใต้เปียกขันด้านหนุ่มเตะการจุยเทอร์เอาจนรองครูได้ลงตึกหรือบ้านฉลุตึกพักตึกจีจราจนจูดขนมปูอ้อยบ้านดอกดังหามหลังไว้นุกคือจีการช่วยสังครูเปียกขันดาตี ท้ายการงี้ต่างปีนี้เมียนสระสำคัญด้วยขณีน้องกาจุยเรศาในชีวิตระบอบจนรองกรุ๊ปการสังกรูชีวิตระบอบจนรองกรุ๊ปคือเมียนโดยจีกาพรอมบรรจกจอตามมอนปัตตะกอดนะเนี่ยกูแต่อนุวัตยุตสะได้เมียนเลขณะจิตูเตอร์หนึ่งเมียนสวัสดิ์เพียบร้องกะละติสะได้อาจเวตรูด ประสันบาเนี่ยเมียนประดับซับบรรจกจอลในขนมกระบบช่วยสังครูมันตอนระบอบเนี้ยคือเนี้ยเตร่ใจปราวีเวียนหนึ่งช่วยดาวเนอร์สวัสดิ์เพียรจีเจียงกาช่วยสังครูได้วิธีพร้อมบรรจกจอลตามหมอดได้วีอาช่วยกาปีเนี่ยจมเงือกเอ็ดหนึ่งก้าจำลองโรคดอกเต้ดอกเตยเตียดเนี่ยเตร่หาโรคจมหนุ่ยมุ่นเปลี่ยนเนี่ยจับดามอะโลวอดนั่งตุ่มรงกาในใกล้สังครูมันตอนนี้ วิธีในการช่วยสังครูการพรมบรรจุจอลตามหมอดสำหรับกรณีในการลงตึกดักสถานภีบกบาลรบจุนรองครูมอกจำเพียงดามใบอนุวัตเอาตึกโฮเจนปีขนมหมอดนั่งจรมอรบจุนรองครูมันตัวหมอดักกบาลจุนรองครูเอาตรองหมอกเวง
ចាប់ផ្ដើមធ្វើការសង្គ្រោះផ្លូវដង្ហើមដោយធ្វើការផ្លុំបញ្ចូលខ្យល់តាមមាត់នៅលើគោប្រសិនបើអាចធ្វើទៅបានឬនៅក្នុងទឹកប្រសិនបើជនរងគ្រោះត្រូវការជួយសង្គ្រោះភ្លាមៗដែលពួកគេអាចកំពុងប្រឈមនឹងការបាត់បង់ជីវិត ធ្វើការផ្លុំបញ្ចូលខ្យល់តាមមាត់ឲ្យបានខ្លាំងខ្លាំងបួនដងចូលទៅក្នុងមាត់របស់ជនរងគ្រោះដោយអ្នកបិទច្រមុះជនរងគ្រោះវិធីនេះធ្វើឲ្យខ្យល់ធាក់ចេញនៅជាទឹកដែលដក់នៅក្នុងផ្លូវដកដង្ហើមនិងសួតរបស់ជនរងគ្រោះបន្ទាប់ពីអ្នកបានផ្លុំខ្យល់ដង្ហើមបានបួនដងហើយនោះអ្នកត្រូវដាក់ត្រចៀកនៅជិតមាត់របស់ជនរងគ្រោះនិងពិនិត្យតាមដានមើលដើមទ្រូងដើម្បីស្វែងរករោគសញ្ញានៃការដកដង្ហើមរបស់ជនរងគ្រោះ ធ្វើការពិនិត្យជីពចរនៃសញ្ញារស់របស់ជនរងគ្រោះចាប់ផ្ដើមអនុវត្តនៅទម្រង់ការនេះសារឡើងវិញម្ដងទៀតអ្នកមិនត្រូវចាក់ចេញពីក្នុងទឹកភ្លាមៗនៅពេលដែលជនរងគ្រោះចាប់ផ្ដើមធ្វើការដកដង្ហើមជាការពិតក្នុងរយៈពេល 48 ម៉ោងបន្ទាប់ពីមានគ្រោះថ្នាក់នៃការលង់ទឹកនេះវាអាចជាពេលវេលាដែលមានគ្រោះថ្នាក់បំផុត ផលវិបាកដែលកើតឡើងមានដោយសារតែការប្រឈមនឹងការឆ្លួតទឹកនេះមានដូចជាការហើមសួតការបង្ករោគបេះដូងចុះខ្សោយហើយពួកវាទាំងអស់នេះអាចនឹងកើតមាននៅក្នុងអំឡុងពេលប៉ុន្មានម៉ោងនេះដូច្នេះអ្នកគួរគប្បីត្រូវតែបញ្ជូនជនរងគ្រោះដែលលងទឹកនោះទៅកាន់មន្ទីរពេទ្យជាបន្ទាន់ អស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីអត្តបទនេះអានជូនដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍សាជាពីទីក្រុងឡុងវិចនៃសហរដ្ឋអាមេរិកសួស្ដីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទសុកជាសូមលើកយកព័ត៌មានសុខភាពមួយមកជម្រាបជូន ពិភពលោកអបអរសាទរនឹងដំណឹងវ៉ាក់សាំងប្រឆាំងនឹងជំងឺទឹកនោមផ្អែមត្រូវបានគេប្រកាសជាផ្លូវការហើយយោងទៅតាមមន្ទីរពេទ្យពិសោធន៍នៅប៊ូស្តុនបានបង្កើតឲ្យមានការភ្ញាក់ផ្អើលនិងរំភើបយ៉ាងខ្លាំងអំពីវ៉ាក់សាំង BCG ត្រូវបានគេដាក់បង្ហាញកាលពីពេលថ្មីៗនេះនៅក្នុងកាលៈទេសៈនេះយើងបានធ្វើការវិនិច្ឆ័យដើម្បីបង្ហាញជាការឆ្លើយតបទៅនឹងជំងឺសំខាន់ ហើយវាគឺជាគោលដៅធំរបស់យើងក្នុងការរកវិធីការពារជំងឺនេះដែលបង្កពីក្តីព្រួយបារម្ភដល់មនុស្សទូទាំងពិភពលោកអស់រយៈពេលជាយូរមកហើយយើងបានធ្វើការសាកល្បងជាថ្មីម្ដងទៀតជាមួយនឹងមនុស្សដែលមានជំងឺទឹកនោមផ្អែមប្រភេទទី1អស់រយៈពេលជាច្រើនឆ្នាំមកហើយនេះមិនមែនជាការសាកល្បងនោះទេជំនួសមកវិញ យើងកំពុងតែព្យាយាមបង្កើតរបបដែលនឹងព្យាបាលជំងឺមានកម្រិតខ្ពស់នេះជាការបកស្រាយថ្មីមួយដែលទើបនឹងបង្ហាញការពីពេលថ្មីៗនេះដោយមានទំហំនៃការស្រាវជ្រាវទៅលើអ្នកដែលមានអាយុចន្លោះពី18ទៅ60ឆ្នាំនិងត្រូវបានធ្វើការចាក់វ៉ាក់សាំងមួយនេះវ៉ាក់សាំងមួយនេះគឺមានការចាក់ចំនួន2ដងក្នុងរយៈពេល4សប្តាហ៍ហើយមានការចាក់ម្ដងទៀតនៅក្នុងរយៈពេល4ខែក្រោយមក យោងតាមប្រភពទស្សនាវដ្ដីដៃបេតខែបានផ្សព្វផ្សាយនៅលទ្ធផលនៃការសិក្សាមួយនេះទៅតាមការវិភាគកន្លងមកដោយផលប៉ះពាល់មួយនេះគឺមានការតាក់ទងទៅនឹងកុមារព្រមទាំងអ្នកជំងឺទឹកនោមផ្អែមផ្ទាល់ដែលមានអាយុចន្លោះពី5ឆ្នាំទៅ15ឆ្នាំលទ្ធផលបានបង្ហាញថាថ្នាំវ៉ាក់សាំងមានឈ្មោះថា BCG ហើយវាមានការបង្កើនអត្រាជួយឲ្យកុមាររួចផុតពីគ្រោះថ្នាក់នេះបាន ផ្លែឈើមួយចំនួនសម្រាប់អ្នកទឹកនោមផ្អែមញ៉ាំបានមានការយល់ច្រឡំមួយដែលថាផ្លែឈើមិនល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមព្រោះតែវាមានជាតិស្ករមែនហើយយើងគួរតែស្វែងយល់ឲ្យដឹងថាអ្វីដែលជាសញ្ញានោះគឺកម្រិតជាតិស្ករទៅវិញទេហើយផ្លែឈើមានកម្រិតជាតិស្ករទាបណាស់ហើយក៏អាចឲ្យអ្នកជំងឺទឹកនោមផ្អែមញ៉ាំបានដែរ ដូច្នេះតើផ្លែឈើប្រភេទណាដែលអ្នកមានជំងឺទឹកនោមផ្អែមអាចញ៉ាំបានខ្លះទៅទី1ផ្លែប៉ោមទី2ផ្លែប៉េះទី3ផ្លែល្ហុងទី4ផ្លែបេរីទី5ផ្លែឈើរីទី6ផ្លែឈើជូជូសូមចងចាំថា
ផ្លែឈើទាំងអស់ខាងលើថ្មីតបតមានកម្រិតជាតិស្ករតិចមែនក៏ដោយតែយកល្អកុំព្យាយាមញ៉ាំវាច្រើនពេកទោះបីជាយ៉ាងណាក៏ដោយមុននឹងញ៉ាំអ្វីមួយច្រើនយកល្អគួរតែទៅពិគ្រោះជាមួយគ្រូពេទ្យជាមុនសិនថាវាញ៉ាំប៉ុន្មានស័ក្តិសមនឹងការញ៉ាំរបស់អ្នកជំងឺទឹកនោមផ្អែម ไฟบายจมือตึกนมปลาแอมกําปุ้งแต่กาดหลังอย่างขลังแต่เลือกประจีบปวดขมายยืนก็ดอยปนแต่โจ้จองจำท่าเวียก็จีจมือได้ยื่นอาจบังกาบานกร้อนแต่พลาดโดระเบียบการูหนึ่งนั่งระบอบอาหารใต้ปนอกข้างกราวนี้ขย่อมหนึ่งนายน้อมอมปีระบอบอาหารมวยจมหนุนได้อาจช่วยกาปีขลุนปีจมือตึกนมปลาแอมบานโจ้บังกาตุ่มหลบย้ำอาหารในเปรตเมียนสมาสเทียดโดยจีบรรลัย สัตว์ขมิ้นจีดคลั่งสัตว์ละอ้อนั่งกระโบอีตราเต็กย้ำกระเควยสำหรับระบอบอาหารเปรตปรุวีอาจช่วยกัดบรรทอยจึงงือตึกนมปลาแอมบานระหดตะดอซ้ำสับใบเพริ่ยบ้าลูกเนี่ยย้ำบานประมวยเป่งขนมมวยไงย้ำอาหารสมบูรณ์ตะดาวจีดมันยโฉมโดยจีกรดทุ่งจีดสัมได้สไปสปินาจ์เจ๊กพลายเบอร์พลายละหงหรือกรอบกาชุกรสจีดาม ปราเปรียงโอลิวสำรับเทวอาหารตัวเตียนสำรับอาหารเปรตเปรตไงตรองเปลยบนั่งอาหารสำรับกู้ไตรจอมเจี๊ยบบรรลัยปัวใบตองอ้อยบ้านจราญจมพวกกาตัวเตียนเครื่องสระวังเวงกู้ไตทัดเนื้อขนมกำรัดมัดชมบานเทยด้อยบุรอบ้านตรำแต่ปีเก๋าหมวยไงนั่งสตรีย้ำบานหมวยเก๋าขนมหมวยไง អត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី32រឿងដែលមានបិទប្រកាសថាលើកលែងទោសឲ្យពួកវៀតមិញយ៉ាងណានោះពួកទាហានចំនួនទាំងអស់នោះមិនទាន់ចង់ដឹងនៅឡើយទេកាលពីសម្រាប់របៀបនេះកើតឡើងជាញឹកញាប់ដែលពេលខ្លះយីទៀងបានឃើញផ្ទាល់នឹងភ្នែកនៅថ្ងៃទី12ខែ4ឆ្នាំ1964វេលាម៉ោង11កន្លះយីទៀងបណ្ដាកងចេញពីសាលាកេរូកសលនៅផ្លូវខាងលិចជាប់សាលារៀន មានពួកទាហានចំនួនខ្មែរកម្ពុជាក្រោមចំនួន10នាក់ដែលជាប់ខ្នោះមួយគូមួយគូត្រូវគេបណ្ដាចេញពីគុកធំដែលស្ថិតនៅក្រៅសាលាខេត្តត្រាវែងជនជាប់ខ្នោះទាំងនោះត្រូវគេរុញបង្ខំឲ្យឡើងឡាន GMC មួយគ្រឿងដែលមានឡានស៊ីបមួយគ្រឿងទៀតចតនៅពីមុខក្នុងចំណោមជនជាប់ខ្នោះនោះមនុស្សម្នាក់ឈ្មោះខេមដែលយាទៀងបានស្គាល់ច្បាស់បានស្រែកប្រាប់ដាស់មកយាទៀងថាអាទៀង នៅពេលស្អែកដែលអូនឯងបានឈប់សម្រាកនៅពេលបន់ចូលឆ្នាំនេះដល់ពេលដែលអូនឯងវិលទៅកាន់ភូមិយើងចូលអូនឯងប្រាប់ប្រពន្ធរបស់បងផងថាកុំអោចចាំមើលផ្លូវបងអីព្រោះបងជាប់ឃុំណាយាទៀងស្ដាប់ឮបានតែត្រឹមនឹងក្បួនឡានទាំងពីរក៏ដឹកអ្នកទោះទាំងដប់អ្នកនោះចេញទៅបាត់ស្អែកឡើងពេលព្រលឹមនាងទៀងធ្វើដំណើរចេញពីទីក្រុងត្រាវិញទៅកាន់ភូមិចុងព្រៃជាស្រុកកំណើតដែលមានចម្ងាយ20គីឡូម៉ែត្រពីទីក្រុងត្រាវិញ នាងទៀងជិះកង់កាត់ភូមិកំពង់ទូកក្រោតខុំតឹងមីងស្ថិតនៅចម្ងាយ7គីឡូម៉ែត្រខាងត្បូងទីក្រុងត្រាវិញនៅពេលដែលនាងជិះកង់មកដល់លានបាល់តតមួយខាងត្បូងផ្សារកំពង់ទូកក្រោតនាងក៏ចុះលើកង់បណ្ដើកាត់ហ្វូងប្រជាជនខ្មែរយ៉ាងច្រើនកកកុញដែលមានទឹកមុខស្រងេះស្រងាត់របៀបផិតភ័យតក់ស្លុតអ្នកខ្លះមានទឹកភ្នែករហាមនាងទៀងក៏ក្រឡេកទៅឃើញខ្សែភ្នែកប្រជាជនទាំងនោះដែរ ពធោនាងទៀងស្ទើរដួលសន្លប់ដោយឃើញជន់ចប់ខ្នោដៃទាំងដប់នាក់ពីម្សិលមិញត្រូវគេចងបាញ់សម្លាប់ចោលខ្លួននៅជាប់នឹងបង្គោលសសរលើទីលានបាល់ទាត់នោះនាងទៀងសម្លឹងរកបងខេមរបស់នាងបារ៉ោះពីឆ្វេងដៃខ្មោចបងខេមនៅជាប់បង្គោលទី5ស្លាប់ទុនករងាគួរឲ្យអានិចាណាគេចងភ្ជួរក្តារបន្ទះមួយពណ៌ខ្មៅសរសេរអសយូនធំៗនៅលើករបស់ខ្មោចបងខេមដែលមានសេចក្តីថា ត្រូវតែសម្លាប់មនុស្សធន់នេះជាគំរូខ្មោចទាំងដប់នេះត្រូវគេតាំងទុកឲ្យបណ្ដាជនមើលចំនួន4ថ្ងៃទៅពេលយកទៅបញ្ចោះ
ក៏ល្បីរបស់យួនសម្រាប់ខ្មែរកម្ពុជាក្រោមស្របច្បាប់នេះមានច្រើនកន្លែងសម្រាប់បណ្ដាចោតបណ្ដាថាប្រជាជនខ្មែរកម្ពុជាក្រោមជាអ្នកដឹកនាំបះបោញាំងឲ្យមានចលាចលពេញស្រុកចោតថាជាឃាតករចោតជាចោលពេលនោះយួនជាអតីតវៀតមិញ ปัจจุบันบำราบารังตัวอำนาจยังกรุบกรอนก่อบัญชีฤทธิ์โดยอาเยะได้บานตัวตัวเซอร์ปีเปรอิโซเวียบัญชีสักกรรมเพียบกำจายขมายกัมพูชีกร้อมดับซากศึกซิลธาเตอร์สำลับไอออเนอร์ขมายนะได้ทรอบบานสำลับยวนขมายนะได้ทรอบบานพลอนตรอบสมบัติยวนวีจัดกระทรวงมีนสมัติเกตเอาด้าชายเชฟแต่ขมายตามอำเภอจัดตาวิสนาขมายกัมพูชีกร้อมเตอร์เจียอย่างนาเตอร์ บ้านแหน่รัตกาบ่อพิซซ่าก่อจียวนปู่เวียดมิงก่อจียวนเปนุขมายกัมพูชีกร้อมดาวดาวตอจรอจอกตะกระเปอลางเลือคลาดิฉแนแหน่ดามีนมาโชบายกรุบกรอนก่อดะโกนจุนจูนจ้าวเกจเจ้งปีภูมิมาดองทิศจิเลือตีปีมีนสำนัวท้าหายโดยมาได้บ้านจีบารังบายจีมาได้เอากรมยวนจีอัตตะเวียดมิง ได้สมจำนวนแตงลายนุมีนอำนาจสำหรับปวดเตหินจำนวนขมายกร้อมได้ทรอบแต่สมองตรังหนึ่งบารังนุตเวงสมชลายังเคลย์ทานี่จีก้าควาสัมมัตเพียรบอบารังแตงสรงบารังมันบานสกอกรอบใบเกิดกอลกรอเลยกรอเลยกระบอยวนได้แตงแต่มีนจีบรรจักจีบรรด้อยนุลายบารังมันบานดึงต่อแต่สอกทาขนงจำนวนปวดยวนได้บำระบารังนุ มวยจำนวนทมจีจระบรอจะบ้ายวนเวียนไม่หนุกเตบารังชื่อวีนะปรูเวียปันประสบแอบออบบรรดาหมกปีจระเกิดนี้บารังกรอนตาเรคลุนยวนเวียนไม่จัดการกมเต็กตอนเปเวเลียขมีนคอจำหน่อยมูลหัดนิฮายบานจีบารังเตอร์ปราเจย์รุจจาอปทริบอันดูเจนจำนายขมายกัมพูชีกร้อมกรุบสโลลังหนึ่งสมอตรังจำปูบารังมวยรอยผีรอย ปรุขมายจิจิตสาสกอลกุลหนึ่งดอยซ่าบารังโจลมกรุบกร้องกาปีอปทอมเติบใดกัมพูชีกร้อมบานตัวตู้สกเรซอกบานเนอร์จิจิตขมายกัมพูชีกร้อมระดายจิตมวยสัตบอดดัมเบิลตอบสนองสองกุลบารังตอบจำนวนแตงนุดังตายบอมเป้งกะระในเกตกำติดเวียดเหม็งดัมเบิลกาปีบารังหนึ่งบอมป้อนขมายกัมพูชีกร้อมปนอบยางตีดปู่ตอบจำนวนแตงลายนุระวลจวบไปสกะกัมช่วยบารังบอสมาร์ทเวียดเหม็งเนอร์ตามจุนอบอดนีเนียมันบานดังทาเนอร์ตามตีกร้องบารังใบจิจัยจิบับเลือกแรงโต้เวียดเหม็งยังน
ពីរដ្ឋធានីភ្នំពេញកាលនោះមានសល់ខ្មែរកម្ពុជាក្រោមអ្នកចេះដឹងតស៊ូទៅជួយធ្វើការបារាំងដែរប៉ុន្តែត្រូវយួនជាអតីតវៀតមិញសុំចំណោះបម្រើបារាំងប្រើគ្រប់មធ្យោបាយសម្រាប់ជាបន្តបន្ទាប់មានឧទាហរណ៍ខ្លះៗដូចតទៅ ក្នុង ឆ្នាំ 1947លោកគឹមហឺជាចៅដំបន់នៅប៉ោះវត្តធំស្រុកកៅងាងខេត្តត្រាវែងមានថ្ងៃមួយវៀតមិញព័ទ្ធបាញ់ប៉ោះនេះលោកគឹមហឺត្រូវរបួសចំភ្លៅក្រសួងកងទ័ពក៏ដឹកនាំលោកចូលទៅកាន់ព្យាបាលក្នុងមន្ទីរពេទ្យធំទីក្រុងត្រាវែងពេលនោះមានវិជ្ជបណ្ឌិតជាជាតិយួនម្នាក់ឈរសម្លាប់សម្លឹងលោកគឹមហឺយ៉ាងយូរ បន្ទាប់មកវាក៏ចាក់ថ្នាំសម្លាប់អ្នករបួសនៅចំពោះមុខប្រពន្ធនិងលោកស្រីគីមលោកស្រីគីមឈឺចិត្តណាស់គាត់ក៏ចូលកាន់ដែនដីរំដោះដែលមានយួនជាវៀតមិញនឹកទៅគួរស្ដាយណាស់ក្នុងរយៈពេល 6 ឆ្នាំដែលបារាំងបានគ្រប់គ្រងកម្ពុជាក្រោមគេមិនដែលឃើញមានការកើតវិវាទរវាងបារាំងនិងខ្មែរតតែសោះផ្ទុយទៅវិញយួននិងបារាំងសម្លាប់គ្នាទៅវិញទៅមកដោយសម្លាប់មូមានឧទាហរណ៍ជាប្រវត្តិសាស្ត្រមួយនៅឌៀនបៀនភូ ដែលស្លាប់ក៏ជើងគ្នាជាផោះតាងស្រាប់មិនគួរបារាំងថយចាកចេញពីកម្ពុជាក្រោមស្របច្បាប់យ៉ាងនោះចំណែកយួនជីវិតមិញបែរជាប្តូរនយោបាយទៅជាទៅវិញវាក៏ចេញលិខិតបិទព្រមព្រៀងមានប្រកាសជាអាថាបើបងប្អូនខ្មែរណាបានជីត្រួតខ្លួនទៅបម្រើបារាំងឥឡូវនេះ
ยูนเวียนแม่งใบจะจับคลุนกอดนอมเยือกตะคุมแข็งตะเวงลูกไงตุลาการะบอบเวียนเหม็งนอมคลุนหมกกัดโต๊ะกอดมันเจ๊พิซายวนเวียนเหม็งก็หายนิเตียงโจตะบอกปลายตีมพอตุลากากัดสกิดไอทาสำหรับเจ้านิงเตียงลือปีนี้ยอยอบอกปลายมันเกิดสลับแต่ลูกจางว้างใบพนักสำลังนิงเตียงพร้อมแต่งอุเตียนทาสมอยู่บ้านมัดเตียงเปนุนิงเตียงคำประโมอารมณ์มาบานดังน้อรวนนิเย่เวียนแย่กระดับระดับทาตามอยู่บ้านระบักหนุ่มบาปะสำหรับบองกึมกอกมีประโยชน์ไว้ดาปะต่อแต่ซอตายบา
ងបិទព្រមព្រៀងអំពាវនាវលើកលែងទោសខ្មែរដែលយល់ច្រឡំទៅបម្រើបារាំងនោះពេលនោះតុលាការក៏ផ្អាកដកថយទៅជំនុំគ្នាយ៉ាងស្ងាត់មួយសន្ទុះធំទើបចេញមកវិញលោកចាងវ៉ាងញញឹមបែបភ្នែកសម្លឹងនាងទៀងព្រមទាំងនិយាយថាត្រូវយោបល់របស់សមមិត្តទៀងពិតជាត្រូវបើយើងសម្លាប់មិត្តគីមប្រកាសដែលយ៉ាងចេញផ្សាយនោះពិតជាឥតប្រយោជន៍ពេលនេះយើងសម្រេចចិត្តឲ្យមិត្តគីមរួចខ្លួនប៉ុន្តែតុលាការបង្ខំឲ្យនាងទៀងចុះហត្ថលេខាធានាមិត្តគីមយ៉ាងស្ងាត់បំផុតបើមិត្តគីមបែរជាក្បត់វៀតមិញនាងទៀងត្រូវទទួលទោសស្លាប់ជំនួសចាប់តាំងពីថ្ងៃប្រកាសលើកលែងទោសខ្មែរនោះមកវៀតមិញបង្កើនភ្នាក់ងារចិត្តសាស្ត្រអប់រំយ៉ាងម៉ត់ចត់តាមផែនការថ្មីរួចបញ្ជាឲ្យដើរឃោសនានៅគ្រប់ភូមិដែលខ្មែរកម្ពុជាក្រោមកំពុងអង្គុយអស់សង្ឃឹមវាលែងធ្វើឲ្យមានសង្ឃឹមឡើងវិញភ្នាក់ងារទាំងឡាយនោះពេលយប់តែងតែដើរចូលកាន់ភូមិខ្មែរឬជំរំខ្មែរស្ថិតនៅក្បែរប៉ុស្តិ៍បារាំងខំឃោសនានិយាយយ៉ាងទន់ភ្លន់ផ្អែមល្ហែមវែកញែកញុះញង់ពន្យល់នៅវិបត្តិដ៏ពិតជាក់ស្ដែងដែលកំពុងកើតមានឡើងរាល់ថ្ងៃនោះមិនមិត្តឃើញទេមិនមិត្តរត់ចោលភូមិសំបែងរត់ចោលស្រែចម្ការលះបង់ចោលទ្រព្យសម្បត្តិមានអ្នកខ្លះលួចលះបង់ចោលគ្រួសារស្ម័គ្រចិត្តបូជាជីវិតចូលធ្វើតបជំនួយបម្រើបារាំងកំទេចវៀតមិញផ្ទុយទៅវិញពេលបារាំងទទួលជ័យជំនះនៅឆ្នាំ1946បារាំងបែរជាប្រគល់អំណាចឲ្យក្រុមយួនក្បត់ចោលសម្លាប់បងប្អូនខ្មែរពួកវីទៅវិញចំណែកភ្នាក់ងារវៀតមិញក្រុមមុននោះខ្វះការអប់រំមិនចេះធ្វើការមិនចេះដឹកនាំបណ្ដាលឲ្យកើតវិវាទរវាងបងប្អូនខ្មែរនិងយួនកាប់សម្រាប់គ្នាអភូតហេតុនេះបណ្ដាលឲ្យបាត់បង់ពេលវេលានិងនាំឲ្យយើងខាតប្រយោជន៍យ៉ាងច្រើនកំហុសដ៏ធ្ងន់ធ្ងរនេះភ្នាក់ងារមុនត្រូវទទួលដូច្នេះអង្គការលើចេញបញ្ជាឲ្យចាប់ប្រមូលភ្នាក់ងារដែលប្រព្រឹត្តខុសនោះនាំយកទៅលុតដំអង្គការលើបញ្ជូនមិត្តថ្មីដែលបានទទួលការអប់រំត្រឹមត្រូវឲ្យស្គាល់និងសន្និដ្ឋានរាជខ្មែរកម្ពុជាក្រោមទុកដូចជាបងប្អូនមកជំនួសព្រោះយួននិងខ្មែរយើងមានកំណត់លើដីឥណ្ឌូចិនយើងជាម្ចាស់ទឹកដីឥណ្ឌូចិនរឿងអ្វីយើងទាស់តែងគ្នាបែរជាទុកពេលឲ្យបារាំងជាជាតិបរទេសចូលមករាតត្បាតជិះជាន់ឥឡូវជិត100ឆ្នាំទៅហើយយើងជាប់នឹមបារាំងនេះមូលហេតុនេះបាក់ហ៊ូពាក្យយួនហៅថាហ៊ូជីមីងជាប្រធានបកកុម្មុយនីឥណ្ឌូចិនសម្រាប់បង្កើតសមាគមមិត្តភាពយួនខ្មែរឡាវដើម្បីរួមរងសាមគ្គីឲ្យបានមាំរឹងប៉ឹងរួចកំទេចដែនបារាំងដែលជាសត្រូវរបស់មិត្តយើងដើម្បីរំដោះប្រទេសរៀងៗខ្លួនមានបងប្អូនខ្មែរយើងខ្លះមិនស្គាល់កលបិយយួនក៏សួរថាហេតុយ៉ាងដូចម្តេចបានជាយួនវៀតមិញមិនឆ្លៀតឱកាសនោះសម្រាប់បំផុតពូជខ្មែរអស់ទៅឬមួយក៏វាមានកលបិយយ៉ាងដូចម្តេចទៅទៀតចម្លើយវៀតមិញដែលមានការពិសោធន៍ជាច្រើនឆ្នាំមិនញញើតនឹងធ្វើសង្គ្រាមជាមួយបារាំងទេយួនស្គាល់ចំណុចខ្សោយរបស់បារាំងដែលជាជនជាតិចាញ់អាកាសធាតុក្តៅនៅឧបទ្វីបឥណ្ឌូចិនមិនអាចធន់ទ្រាំនឹងចំណីអាហារទឹកនិងរោគផ្សេងផ្សេងបានទេយួនបកស្រាយពន្យល់សមាជិកបករបស់វាថាបើសង្គ្រាមពន្យាពេលយូរវាត្រូវតែប្រសើរសម្រាប់នគរយួនព្រោះបារាំងនាំអាវុធមកឲ្យនគរយួនទៅតើយួនវៀតមិញទទួលស្គាល់គុណសម្បត្តិរបស់ខ្មែរកម្ពុជាក្រោមដែលជាជនជាតិមានចរិតក្រឹងប៉ឹងអត់ធ្មត់តស៊ូស្វិតស្វាញចេះធន់ទ្រាំនឹងការលំបាកគ្រប់បែបយ៉ាងហើយដែលភាគច្រើនជាអ្នកធ្វើស្រែចម្ការចិញ្ចឹមសត្វនេសាទត្រីបង្កងបង្គាទៅលក់នៅតាមទីផ្សារនិងទីប្រជុំជននានាដែលមានពួកជនជាតិយួនជាអ្នករស់នៅប្រកបរបរជាអ្នករដ្ឋការលុះដល់ពេលខ្មែរចូលខ្លួនទៅធ្វើជាទាហានជំនួយបារាំងអស់នោះយួនវៀតមិញត្រូវទទួលវិបត្តិយ៉ាងធ្ងន់ពីរយ៉ាងវិបត្តិទី1យួនវៀតមិញត្រូវចំណាយជីវិតបដួលអស់ជាច្រើនដើម្បីទប់ទល់សង្គ្រាមនឹងបារាំងវិបត្តិទី2យួនវៀតមិញត្រូវខ្វះអ្នកធ្វើស្រែចម្ការនេសាទដើម្បីផ្ដល់ភោគផលឲ្យប្រជាជនវៀតនៅទីក្រុងយល់ដូច្នេះភ្លាមយួនវៀតមិញត្រូវតែចាត់វិធានការបំបែកបំបាក់ព
ពួកទាហានចំនួនខ្មែរកម្ពុជាក្រោមចេញពីបារាំងវាក៏កប់លះអាវុធឈប់ធ្វើសង្គ្រាមមួយរយៈសិនដើម្បីផ្លាស់ប្តូរនយោបាយនិងរកកលល្បិចថ្មីបោកខ្មែរកម្ពុជាក្រោមតទៅទៀត សូមជូននាទីព្រះពុទ្ធសាសនា ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីគុណសម្បត្តិរបស់អ្នកដឹកនាំតាមទស្សនៈពុទ្ធសាសនាចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកឫជោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅសូមក្រាបថ្វាយបង្គំប្រទេសរាណូទេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉
ខ្ញុំបាទលីចូជាអ្នកសម្របសម្រួលបានវិលមកជួបជាមួយព្រះអង្គនិងលោកអ្នកស្ដាប់ជាថ្មីទៀតហើយនៅបាទតាមពេលវេលាដែលបានកំណត់ទុកហើយប្រធានបទក្នុងថ្ងៃនេះខ្ញុំកណាត់ខ្ញុំបាទសូមលើកយកអំពីគុណសម្បត្តិរបស់អ្នកដឹកនាំតាមទស្សនៈពុទ្ធសាសនាបាទហេតុដែលខ្ញុំបាទលើកយកប្រធានបទនេះមកប្រកេននិងជូនលោកអ្នកស្ដាប់ នេះពេលនេះដោយសារតែមានលោកអ្នកស្ដាប់មួយចំនួននៅក្នុងស្រុកខ្លះនៅក្រៅស្រុកខ្លះបានធ្វើសំណូមពរមកខ្ញុំបាទឲ្យរើសយកនៅធររឬក៏ទស្សនៈរបស់ពុទ្ធសាសនាត្រង់ណាមួយដែលតកតងទៅនឹងអ្នកដឹកនាំព្រោះអស់លោកទាំងនោះលោកសង្កេតឃើញថាកាលៈទេសៈបច្ចុប្បន្ននេះនៅក្នុងប្រជាណាចក្រកម្ពុជាយើងបញ្ហាជាទូទៅ ភាគច្រើនកើតមកតែពីអ្នកដឹកនាំព្រោះដូច្នោះហើយបានជាលោកអ្នកស្ដាប់ទាំងនោះលោកបានឲ្យខ្ញុំប្រកាសរណាខ្ញុំបាទរើសយកប្រធានបទឬក៏ធរត្រង់ណាមួយនៅក្នុងពុទ្ធសាសនាដែលតកតងទៅនឹងអ្នកដឹកនាំដើម្បីដកស្រង់យកមកប្រគេននឹងជូនលោកអ្នកស្ដាប់ឲ្យស្ដាប់ទៅធ្វើការពិចារណាអាចបានជាគតិខ្លះបាទដូច្នេះតទៅនេះ ខ្ញុំបាទសូមលើកយកនៅសេចក្តីអធិប្បាយដែលមាននៅក្នុងប្រធានបទបច្ចៈជាថ្មីម្ដងទៀតថាគុណសម្បត្តិរបស់ដឹកនាំតាមទស្សនៈពុទ្ធសាសនាហើយគំនិតទាំងអស់នេះខ្ញុំបាទបានដកស្រង់យកចេញពីសៀវភៅប្របាទធម្មិកដែលជាស្នាដៃរបស់លោកហេងមនីចិនដាហើយមកធ្វើជាការអធិប្បាយដូចតទៅព្រះអង្គនិងអស់លោកអ្នកតែង ធ្លាប់បានលឺពាក្យដែលបរមរានខ្មែរយើងនិយាយថាឃ្វាលគោ100ក្បាលមិនលំបាកស្មើនឹងមើលមនុស្សដប់អ្នកទេបាទពាក្យនេះពិតណាស់ព្រោះមនុស្សមានប្រតិកម្មប្លែកៗគ្នាតាមពាក្យដែលលោកអ្នកប្រាជ្ញតែងប្រើក្នុងពុទ្ធសាសនាហៅថាមនុស្សតែងមានធម្មសញ្ញា មិនមែនដូចសัตว์ដែលមានតែមโนសញ្ចេតនាញាណនោះទេដូច្នេះទម្រាំនឹងគ្រប់គ្រងដឹកនាំមនុស្សមរយមួយពាន់មួយលានឬក៏ដប់លានអ្នកនោះរឹតតែជាការពិបាកនិងស្មុគស្មាញកាន់តែខ្លាំងឡើងជាមិនខានក្នុងករណីនេះគឺទាមទារតម្រូវឲ្យអ្នកដឹកនាំណាដែលជាមនុស្សមានគុណសម្បត្តិគ្រប់គ្រាន់តែប៉ុណ្ណោះទើបអាចដឹកនាំ អ្នកផងតំពួងឆ្ពោះទៅរកជោគជ័យសម្រេចបានតាមគោលបំណងគុណសម្បត្តិរបស់អ្នកដឹកនាំតាមទស្សនៈព្រះពុទ្ធសាសនាគឺបានដល់អ្នកដឹកនាំណាដែលមានសុខភាពសមត្ថភាពនិងគុណធម៌គ្រប់គ្រាន់ដើម្បីនឹងបំពេញនីតិរបស់ខ្លួនក្នុងឋានៈជាអ្នកដឹកនាំល្អព្រះអង្គនិងអស់លោកអ្នកជាទីគោរពរាប់អាន តើតនេះខ្ញុំករណាខ្ញុំបាទសូមលើកយកគុណសម្បត្តិដំបូងរបស់អ្នកដឹកនាំគឺសុខភាពអរោគ្យាបរមាលាភាការមិនមានរោគគឺជាលៀបដ៏ធំបំផុតនេះគឺជាពុទ្ធភាសិតរបស់ព្រះពុទ្ធបរមគ្រូដែលព្រះអង្គទ្រង់សរសើរពីការមានសុខភាពល្អឬការមិនមានរោគលោកអ្នកដែលមានតួនាទីជាអ្នកដឹកនាំ មិនគប្បីមើលរំលងនៅសុខភាពរបស់ខ្លួនឲ្យសោះក៏ដូចជាពជារិះ
ដែលមានគួររឹសមនុស្សដែលមានរោគឬសុខភាពមិនល្អយកមកជាអ្នកដឹកនាំរបស់ខ្លួនឡើយលក្ខណៈរបស់អ្នកដឹកនាំដែលចាត់ថាជាអ្នកមានសុខភាពល្អនោះគឺជាបុរសឬស្ត្រីពេញលក្ខណៈរាងកាយមិនពីកលពីការមិនដាច់ដៃដាច់ជើងពោលគឺមានវិញ្ញាណទាំង 5 គឺភ្នែកត្រចៀកច្រមុះមាត់រាងកាយ ប្រើការបានល្អជាមនុស្សមិនចាស់ជារាពេកជាមនុស្សមិនវិកលចរិតមិនខូចសរសៃប្រសាទជាមនុស្សធន់នឹងជំងឺគឺមិនងាយឈឺផ្ដេសផ្ដាសជាមនុស្សមិនមានរោគធ្ងន់ឬសាហាវណាមួយបៀតបៀនជាមនុស្សមានអនាម័យមិនចំអេះស្មោកគ្រោកប្រសិនបើមានជំងឺមកបៀតបៀនត្រូវប្រញាប់ព្យាបាលឲ្យបានឆាប់រួចរាល់ព្រោះថាការបណ្ដេតបណ្ដោយ ពីជំងឺតិចតួចនៅថ្ងៃនេះអាចនឹងឲ្យឈឺធ្ងន់ទៅថ្ងៃស្អែកដែលរឹតតែធ្វើឲ្យមានការខូចខាតកាន់តែច្រើនសុខភាពរបស់មនុស្សមានពីរយ៉ាងគឺសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តនេះមានទំនាក់ទំនងនឹងគ្នានិងមានផលប៉ះទង្គិចដល់គ្នានឹងគ្នាណាស់កាលណាកាយមានជំងឺក៏នឹងធ្វើឲ្យចិត្តតប់ប្រមល់ឈឺទៅផងដែរ ហើយបើចិត្តតប់ប្រមល់យូរពេកទៅក៏នឹងនាំឲ្យរាងកាយឈឺទៅជាមួយផងដែរដូចជាការដែលគិតច្រើនពេកពិបាកចិត្តច្រើនពេកនឹងនាំឲ្យចុកដៃចុកជើងដង្ហើមរកស្ទះស្ទះគ្មានកម្លាំងកំហែងខូចក្រពះជាដើមឡាក់អ្នកដឹកនាំត្រូវប្រុងប្រយ័ត្នពីរឿងសុខភាពឲ្យបានល្អជានិច្ចពាក្យចាស់បរមរានខ្មែរយើងលោកបានពោលថាក្រក្រចុះកុំឲ្យតែឈឺ ព្រោះថាបើមិនឈឺយើងអាចធ្វើការរកលុយបានគង់មានថ្ងៃណាមួយនឹងឈប់ក្រជាមិនខានតែកាលណាឈឺយើងមិនអាចទៅធ្វើការអ្វីបានឡើយតទៅនេះខ្ញុំកាលណាខ្ញុំបាទសូមលើកយកអំពីវិធីថែរក្សាសុខភាពវិធីនេះតាមបែបពុទ្ធសាសនាលោកហៅថាថ្នាំអាយុវឌ្ឍនៈថ្នាំអាយុវឌ្ឍនៈឬក៏អាយុវឌ្ឍនៈធម៌គឺវិធីចម្រើនអាយុឲ្យវែង ថែរក្សាសុខភាពឲ្យបានមាំមួនដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រើដើម្បីរក្សាសុខភាពព្រះអង្គផ្ទាល់នោះសម្រាប់ព្រះភារកិច្ចដ៏ធ្ងន់ធ្ងរជារៀងរាល់ថ្ងៃអស់រយៈពេល 40 ព្រះវស្សាដោយសារអាយុវឌ្ឍនៈធម៌នេះឯងហើយទើបព្រះអង្គអាចតម្រង់ប្រជួនបានរហូតដល់ 80 ព្រះវស្សាទើបចូលបរិនិព្វានអាយុវឌ្ឍនៈធម៌ឬក៏ថ្នាំ សម្រាប់អាយុវឌ្ឍនៈនេះគឺមានប្រាំពីរយ៉ាងមួយសប្បាយការីចេះធ្វើសេចក្តីសប្បាយឲ្យដល់ខ្លួនឯងគឺអនុវត្តទៅតាមក្បួនអនាម័យនិងក្បួនសុខភាពដូចជាឥរិយាបថទាំង 4គឺដេកដើរឈរអង្គុយត្រូវផ្លាស់ប្ដូរឲ្យបានសមរម្យមានការហាត់ប្រាណបញ្ចេញកម្លាំងសម្អាតខ្លួនប្រាណជាដើមពីសប្បាយេមតញ្ញុ មានប្រមាណស្គាល់ល្មមស្គាល់ប្រមាណនៅក្នុងរបស់សបាយទាំងឡាយដូចជាមិនបរិភោគរហូតដល់ទៅហល់មើលសម្លឹងទូរទស្សន៍រហូតដល់ទៅព្រិលភ្នែកហៀទឹកភ្នែកផឹករហូតដល់គ្រើចេញមកវិញម្យ៉ាងទៀតគឺចេះជ្រើសរើសរបស់ណាដែលមិនហុចទោសយកមកបម្រើសេចក្តីសបាយរបស់ខ្លួនដូចជាស្រាបារីកញ្ឆាជាដើមនេះសុទ្ធតែជារបស់ ដែលនាំឲ្យមានទុក្ខអ្នកសប្បាយត្រូវចេះស្គាល់ប្រមាណក្នុងការជ្រើសរើសរបស់ទាំងនេះមកប្រើផងដែរ 3 បរិភោគតែអាហារណាដែលរលាយងាយក្រពះស្រួលកិនមិននាំឲ្យខូចក្រពះនិងទំពាឲ្យបានម៉ត់ល្អ 4 កាលចារីស្គាល់ពេលវេលាក្នុងការធ្វើការគឺធ្វើត្រូវឲ្យសមពេលវេលាធ្វើមានពេលមានវេលា ស្គាល់ថាគួរធ្វើការប៉ុន្មានម៉ោងសម្រាកកាយប៉ុន្មានម៉ោងរៀនសូត្រប៉ុន្មានម៉ោងជាដើម 5 ព្រហ្មចរិយ៍ប្រព្រឹត្តព្រហ្មចរិយ៍ធម៌គឺអំពើល្អគ្រប់យ៉ាងអ្នកដែលជាគ្រហស្ថត្រូវចេះកំណត់កាមារម្មណ៍របស់ខ្លួនត្រូវវាចាកនៅការសែបសន្ទវៈខ្លះព្រោះអ្នកល្មោភក្នុងកាមគុណច្រើនពេកតែងនាំឲ្យបាក់កម្លាំងឆាប់ផងដែរ 6 សីលវាមានសិលប្រព្រឹត្តល្អមិនធ្វើអ្វីដែលខុស 7 កល្យាណមិត្តមានមិត្តល្អមិត្តដែលមិនបបួលទៅរកអបាយមុខគឺ
คือพลอยข้อตั้งบุญมีระบายใส่สราอำเภอปีลีเจดามกล่าวปีอายุวัฒนธรณีจะปฏิเทจาขมายเยิงโลกกระแตงตัวตูลเตียนทนำเป่าทนำกำลังทนำสรูครูนทนำดาวชอลทนำใบบานเจดามแทนตีดขนงโกลบำน้องในกาปราทนำดำใบออยเมียนสกปรกเพียบหล่อแต่ปปนก ต่อจากนี้ทีจีกุณสมบัติตีปีรบบ่อนักดักน้อมคือสมัติเพียบสมัติเพียบคือเพียบได้อาจบำเพ็ญกิจการนำมวยออยสมรักเต้าบานโดยกาเปล่ามัจจุบายครบแบบอย่างแต่งเพลาไก่เพลาเจ็ดเพลาปัญญาแต่งเพลาสมเพระดำนาถือเก้าดำนาได้อาจเต้ารู้อาจปรังแปลงบานสมัติเพียบรบบ่อนบุคคลเหมือนเนี่ยเจียรบบ่อนบุคคลนุ่งดอยตัว สมัติเพียบเจรบบ่ได้อาจบรรดาบานบาเกิดเปิดกาวกัดอบรมอบานทำเตาเจตัวเตาสมัติเพียบอาจเกิดเมียนหมอกปีอำนาจทอมเชียดปีกำเนิดการเรียนโสตรริษะสู้จองจำจรังกาวกัดกาอบรมกาปิซาวดขนงกิจกากำลังจัดกัลยาณมิตรนกนงบริยากาได้อำนอยพลอ ขนงจำนองประพบแต่งปรปีนี้เมียนแต่สมัติเพียบได้การปีทอมเชียดปลอดเอาอิเต้ได้ลมบะขนงกาสไวงโรคเก่าปีนี้สตเจริญได้อาจบักฮัดหนึ่งโรคบานต่างอ่ำปีและคณะสมบัติรบบ่เนี่ยเมียนสมัติเพียบโดยบานโปรุยหมกเฮยสมัติเพียบเจริญได้อาจบรรดาบานต่อตอนนี้ยิงขยมโสมเลือกโยกาบรรดาสมัติเพียบหนึ่งและคณะรบบ่เนี่ยเมียนสมัติเพียบ ตามแบบบอดรบบอดประพุทธศาสนาเมื่อประเคนหนึ่งจูนตุกจิกเตหนึ่งจิกาปิจารณาคริสสมัติเพียบพระองค์หนึ่งลูกเนี่ยสดับครบมาจะทานเชียบเฮยถาสถาปัตยกรรมแต่งลายเมียนสำนองแต่ทมอหรือกสลารีนักเกียรติทมทมเจดามได้หนังอาโชตังโนมวมบานพระอาศัยคริสเจมูลฐานตรอย่างนะ เนตดักน้อมก็เตาจะคริสมัติเพียบเจตัวตรวตรวงสำหรับบำเพ็ญกิจการในตีครูนอย่างโดยฉนอกได้เชื่อปิเศษบาการเนื้อรถแต่ทมนั่งลมบ่าคริสมัติเพียบก็รถแต่เตามอมตอมไทม์เตียพองคริสมัติเพียบระบอดดักน้อมเฮาทาซับปริสัทท่อมีนปรมปียางคือมุ้ยทำมันอยู่ตาคือกาสกอลดังไฮด โกลกาสกอลวิธีได้หนึ่งนอมออยตัวดอลโกลเดาทำเมียนเอาไว้คละมีนละขณะอย่างโดยมาได้มีนระบีปลายอย่างนะไฮน่าวิธีน่านอมตะรกพอลหนึ่งโกลเดาแบบน่าเบอร์ตามโกลอะไรใส่จะบานดอลกาดังไฮได้นอมออยกาตกปัญหาหนึ่งวิบัติเสียงเสียงหนึ่งดังไฮวิธีโกลกา ได้สำหรับยกตัวบำบัดตกกายปัญหาหนึ่งวิบัติหนุกหนุกปีอัธยุตาคือการดังพอลดังโกลบำนองสกอลประยอยได้ครูนจองบานทำมีนละขณะอย่างนะพอลหนึ่งโกลบำนองหนึ่งการล้างบานพระอาศัยโกลกายอย่างโดยชนะโดยชนะเจ็ดดาวกาสกอลโกลบำนองโกลเดาไอบานฉบับล้วสำหรับเทนีดอลกาบัญเชะ หรือกาวะประมาณพอลทายเยิงบานดักนอมกิจการนุ๊กหมกดอลตี้ได้ยิงปรารถนาหอยรื้อนูบาตามโกลอะไรใส่จะคือกาสควอลทาไวจิตตุกเจียปัญหาเจียบิบัตได้ครูนกุมปงเมียนกุมปงจูประเทศหนึ่งดังทาเอาไปเจียโกลบำนองระบอบเยิงได้เจียตัวเต้าคือสเพียวะได้ปตุยหนึ่งสิกได้ตุกหรือปัญหาหนุ๊กหนุ๊ก โดยเจียเปียปตุยหนึ่งปัญหาขวัตตึกคือการเมียนตึกปราเจดามจึงพวกการดังต่างปีนี้เตรียมตีเอาเนี่ยดักนอมศึกษาเรียนโซดสราวเชียวเทวกาองเกตปินิตอบานตรมเต้าตรมตรองฉบับหลวงพุทธศาสนาในเยปีเรืองแฮดพอลเหมือนเหมือนเทวไวสไรแต่หนึ่งนึกคืนหรือควักโกลกาฉบับหลวงนุตีใบอัตตัญญุตาคือกาสกอลปีคลูน ดังปีครวนทาฐานะเพียแวะเพศกำลังจำในดังสมัติเพียบกาสตัดจุมนี้หนึ่งคุณทอยเจดามไอเหล่านี้เมียนปนนากรุบกรอนสะซ่อมหนึ่งเทือกาดักนอมกิจการหนึ่งบ้านหรือเตตุตูลเขาเตาบ้านหรือเต
มันแม่นស្អីក៏ចេះតែបានស្អីក៏ថាចេះស្អីក៏ថាគ្មានបញ្ហាព្រោះដោយសារតែការឃើញយ៉ាប្រយោជន៍ខ្លួនឬខ្លាចគេថាខ្លួនមិនមានសមត្ថភាពនោះទេ 4 โดยจิตสถานการณ์แบบนี้กูยกปนกอปนาเปรียบเทียบออยซอมละมมมัตตัญญุตานี้มีลักษณะสระดีงนึงการดาวนอกนองพลุได้จีมัชชิมปฏิปฏิคือมันตั้งเป๊กมันถูเป๊กจีกันดาลบ่าจีกาปราวประวัติวิ่งคือการดังทาวัตถุนั้นอาจปราบบ้านนอกนองกำรัตนารถยวนนึ่งเต้าบากตรำระเบือนปนนาเติบมันมีนกรุธนะมันฉับโคด ប្រាំកាលញ្ញុតាកាលញ្ញុតាគឺការស្គាល់កាលស្គាល់ពេលវេលាស្គាល់កាលៈទេសៈស្គាល់ស្ថានភាពដែលគួរនឹងធ្វើនិងនិយាយគួរនឹងប្រើប្រាស់ឲ្យបានទាន់ពេលវេលាត្រូវនឹងឱកាសឲ្យសមនឹងស្ថានភាពជាដើមប្រមួយបរិសញ្ញុតាបរិសញ្ញុតាគឺការស្គាល់បរិស័ទបានដល់ការស្គាល់ទីប្រជុំជនស្គាល់សហគមន៍ ស្គាល់ប្រទេសទាំងក្នុងវិស័យការគ្រប់គ្រងការសិក្សាសេដ្ឋកិច្ចសាសនាក្រមគ្រួសារការកំសាន បរិស័ទប្រជុំជនដែលយើងនឹងត្រូវដឹកនាំធ្វើឬនិយាយជាមួយគឺទីប្រជុំជនបែបនេះគួរធ្វើយ៉ាងនេះគួរនិយាយយ៉ាងនេះគួរសង្គ្រោះគួរដឹកគួរដឹកនាំគួរអភិវឌ្ឍយ៉ាងនេះយ៉ាងនោះជាដើមប្រាំពីរបកកលញ្ញុតាគឺការស្គាល់បុគ្គលម្នាក់ម្នាក់ថាតើមានអធិស្ស្រ័យសមត្ថភាពគុណធម៌ចំណេះដឹងប៉ុណ្ណាអ្នកនេះមានដូចម្ដេចម្នាក់ទៀតមានកម្រិតប៉ុណ្ណា ចេះវែកញែកមិនអោយច្រឡំគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតព្រមទាំងដឹងថាមនុស្សនេះគួរសែបគប់ឬទេគួរអោយធ្វើការប្រភេទណាសមនឹងស្ថានភាពបែបណាគួរអោយនៅត្រឹមតែតំណែងប៉ុណ្ណាមនុស្សនេះគួរប្រដៅយ៉ាងណាជាដើមក្នុងការស្គាល់បុគ្គលនេះពុទ្ធសាសនាបានចែកមនុស្សជា 6 គួរយើងធ្វើការចងចាំដោយតទៅនេះស្ថាបត្យកម្មឬក៏សំណង់ផ្សេងផ្សេងដែលមានគ្រឹះមាំនិងមិនងាយរលំទេប្រមុខដឹកនាំដែលមានសប្បុរសធម៌គឺជាប្រមុខដឹកនាំរឹងប៉ឹងព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អានតទៅទៀតខ្ញុំបាទសូមលើកយកអំពីគុណសម្បត្តិរបស់អ្នកដឹកនាំបានដល់ អ្នកជឿមានហេតុផលបរំប្រានខ្មែរតែនិយាយថាធ្វើមេគេហើយនៅត្រជាស្រាលទៀតបាទសូមបញ្ជាក់ថានេះជាពាក្យដែលខ្មែរយើងចំណាំនិយាយរិះគន់ចំពោះមេដឹកនាំណាដែលគេនិយាយអ្វីបន្តិចក៏ជឿអ្វីបន្តិចក៏ខឹងព្រោះដាក់ចិត្តថារឿងនឹងជារឿងពិតអ្នកណាទៅដល់មុននិងឈ្នះហើយ នេះក៏ជាពាក្យដែលនិយាយសំដៅចំពោះអ្នកដឹកនាំដែលមិនបានគិតពិចារណាឲ្យបានដិតដល់បានអ្នកណាទៅនិយាយរឿងប្រាប់មុនក៏ជឿថារឿងនឹងពិតឯអ្នកមកដល់ក្រោយទោះខំប្រាប់ការពិតយ៉ាងណាក៏មិនជឿដែរពុទ្ធភាសិតបញ្ជាក់ថាយោចៈសัทธปรัตตาสัยวะเนวิตมิโกยะถาโลหุจิตตาเตตัง อหุ นิสสัมปัจจเตวะตังអ្នកណាភ្ញាក់ផ្អើលចំពោះសំឡេងដូចសត្វមរឹកស្មាន់បានដល់សត្វមរឹកនៅក្នុងព្រៃមានឆ្លុះក្តានប្រះជាដើមលោកហៅអ្នកនោះថាជាអ្នកមានចិត្តស្រាល
កិច្ចការរបស់អ្នកនោះរមែងមិនសម្រេចបច្ចៈម្ដងទៀតថានេះគឺជាពុទ្ធភាសិតដែលព្រះសម្មាសម្ពុទ្ធសម្ដែងអំពីការតាំងចិត្តក្នុងការលើសម្លេងដែលនឹងអាចនាំទៅរកព្រឹត្តិកម្មនៃការសម្រេចចិត្តរបស់អ្នកដឹកនាំនៅក្នុងកាលាមសូត្រនៃអង្គុត្តរនិកាយតិកនិបាតព្រះសម្មាសម្ពុទ្ធបានសម្ដែងអំពីវិធីបដិបត្តិក្នុងរឿងដែលគួរសង្ស័យ ឬគោលការណ៍នៃការជឿចំនួន10យ៉ាងសម្រាប់ជាការពិចារណាពិសោធន៍មុននឹងជឿរឿងនោះថាពិតឬមិនពិតទាំង10យ៉ាងនោះគឺ1មេអនុសវេនៈកុំដាក់ចិត្តជឿព្រោះគ្រាន់តែបានស្ដាប់តៗគ្នាមក2មេបរម្បរាយៈកុំដាក់ចិត្តជឿព្រោះដោយការកាន់តៗគ្នាជាប្រពៃណីពីបុរាណឬពីដើមមក3មេអិតិករាយៈ កុំដាក់ចិត្តជឿព្រោះដោយការនិទានតៗគ្នា4មេបេតកសម្បទានេនៈកុំដាក់ចិត្តជឿព្រោះដោយការអាងតម្រាឬកំពី5មេតកហេតុកុំដាក់ចិត្តជឿព្រោះការគិតបែបតកវិជ្ជា6មេនិយហេតុកុំដាក់ចិត្តជឿដោយការអនុមានបានសេចក្តីថាដោយការត្រិះរិះ ឬក៏ការពិចារណាមិនគ្រប់គ្រាន់7មេអាការៈបរិវិតតកេណកុំដាក់ចិត្តជឿដោយការគិតពិចារណាតាមបែបហេតុផល8មេទិដ្ឋិនិច្ឆានខន្តិយាកុំដាក់ចិត្តជឿព្រោះត្រូវនឹងទ្រឹស្ដីដែលពិនិត្យហើយ9មេភពរូបកាយៈកុំដាក់ចិត្តជឿព្រោះមើលទៅរូបលក្ខណៈ ហាក់ដូចជាអញ្ចឹងមែនដប់មេសមណោកុំដាក់ចិត្តជឿព្រោះលោករូបនេះជាគ្រូរបស់យើងបើដូចនេះតើយើងត្រូវជឿដោយម្តេចព្រះសម្មាសម្ពុទ្ធបានត្រាស់ថាលុះត្រាតែកាលណាដឹងច្បាស់ដោយចិត្តរបស់ខ្លួនថាធម៌ទាំងអស់នោះជាអកុសលជាកុសលមានទោសមិនមានទោសជាដើមហើយទើបគួរលះបង់ចេញឬបដិបត្តិតាមនោះ អ្នកដឹកនាំជាអ្នកទទួលខុសត្រូវលើវាសនារបស់អ្នកដទៃទៀតជាច្រើនអ្នកដូច្នេះមុននឹងជឿត្រូវពិចារណាលើគោលការណ៍ទាំង10នេះជាមុនសិនដោយសុភាសិតខ្មែរបានពោលថាស្ដាប់មិនទាន់ជាក់កុំអាលញាក់ចិញ្ចើមតទៅទៀតនេះខ្ញុំកាលណាត់ខ្ញុំបាទសូមលើកយកអំពីគុណសម្បត្តិរបស់អ្នកដឹកនាំបានដល់អ្នកដែលមានញាណ ពាក្យថាញៀនប្រែថាញៀននេះសរសេរញញៀននឹងណប្រែថាប្រាជ្ញាចក្ខុលការដឹងជ្រៅជ្រះដឹងសពគ្រប់គឺដឹងថារឿងនឹងគឺរឿងអ្វីកើតនៅទីណាកើតពេលណាអ្នកណាជាអ្នកបង្កើតហេតុអ្វីបានជារឿងនឹងកើតនិងសាច់រឿងនឹងកើតឡើងដោយរបៀបណាទាំង6នេះជាលក្ខណៈដឹងរបស់ញៀន អ្នកដឹកនាំបាននឹងដឹងរឿងអ្វីមួយឬចង់ដឹងរឿងអ្វីមួយឬនឹងធ្វើកិច្ចការណាមួយត្រូវពិចារណាលើកត្តាទាំង6យ៉ាងនេះឲ្យបានសពគ្រប់មុននឹងអនុវត្តការនោះញៀនៈឬការដឹងច្បាស់មាន3ប្រការគឺដឹងអតីតៈដឹងអនាគតនិងដឹងបច្ចុប្បន្នហើយខ្ញុំក៏បានខ្ញុំបាទសូមធ្វើសេចក្តីអធិប្បាយដោយសង្ខេបដូចតទៅអំពីញៀនៈគឺការដឹងទាំង3យ៉ាងនេះ1អតីតੰសញ្ញណៈគឺញៀនដឹងពីអតីតៈដឹងពីប្រវត្តិសាស្ត្រដឹងពីអតីតកាលរបស់រឿងកិច្ចការឬហេតុការណ៍មួយដ៏ច្បាស់លាស់នឹងអាចកំណត់លំដាប់ហេតុការណ៍នោះបានគ្រប់លក្ខណៈប្រវត្តិសាស្ត្រមានប្រយោជន៍ក្នុងការយកមកជាមេរៀនសម្រាប់ការងារបច្ចុប្បន្ននិងការពារកុំឲ្យហេតុការណ៍ដែលមិនពេញចិត្តកើតឡើងម្ដងទៀត នឹងរើសយកការពិសោធន៍ណាដែលល្អមកកែខៃរៀបចំសម្រាប់អនាគត 2អនាគតੰសញ្ញណៈគឺការដឹងពីអនាគតកាត់ស្មានផលហេតុការដែលនឹងត្រូវកើតឡើងបានដោយត្រឹមត្រូវដោយយោងភ្ជាប់នឹងហេតុការណ៍បច្ចុប្បន្នការដឹងរឿងអនាគតបានគឺអាចឲ្យយើងរៀបចំយុទ្ធវិធីដើម្បីសម្រេចជោគជ័យបានយ៉ាងមានប្រសិទ្ធភាព ព្រមទាំងអាចការពារនៅលក្ខណៈក្រក់ទាំងឡាយដែលនឹងកើតឡើងបានដោយងាយស្រួលក្នុងភាសាសម័យថ្មីគេប្រើពាក្យថាការប្រមើលមើលអនាគតដែលជាបច្ច័យដ៏សំខាន់មួយក្នុង
ប្រព័ន្ធការរៀបចំគម្រោងឬផែនការណាមួយដែលជារឿងត្រូវសិក្សាដោយយកចិត្តទុកដាក់ព្រោះបើកាត់ស្មានខុសហើយផែនការនោះនឹងដួលរលំជាមិនខានបីបច្ចុប្បន្នសញ្ញាណគឺការដឹងពីបច្ចុប្បន្នដំណើរការដែលកំពុងប្រព្រឹត្តទៅមានលក្ខណៈបែបណាមានហេតុបច្ច័យអ្វីខ្លះមានលក្ខណ្ឌយ៉ាងណាការដឹងទាំងបីយ៉ាងនេះ មិនអាចញែកចេញពីគ្នាបានឡើយគឺអតីតបច្ចុប្បន្ននិងអនាគតមានទំនាក់ទំនងគ្នាជាហេតុនឹងផលជាវត្តចៈកាលពេលវេលាដែលវិលទៅវិលមកក្នុងឆាកជីវិតមិនអាចដាច់រចៈឡើយតទៅទៀតខ្ញុំកាលណាខ្ញុំបាទសូមលើកយកគុណសម្បត្តិមួយទៀតរបស់អ្នកដឹកនាំដែលត្រូវជាអ្នកមានទេពកោសលពាក្យថាទេពកោសលគឺការប៉ិនប្រសប់ការឆ្លៀសវៃ ការជំនាញដូចជាទេពតាអ្នកដឹកនាំក្រៅពីមានប្រាជ្ញាចាក់ធ្លុះក្នុងបដិសម្ពាធទាំង4ហើយត្រូវជាមនុស្សប៉ិនប្រសប់ទៀតផងពាក្យខ្មែរយើងលោកពូលទុកថាអ្នកចេះដប់មិនស្មើអ្នកប្រសប់មួយគឺជាការបង្ហាញឲ្យឃើញថាបើយើងគ្រាន់តែចេះហើយធ្វើមិនកើតបានតែថាតែអនុវត្តមិនបាននោះកិច្ចការទាំងឡាយក៏នឹងមិនអាចទៅដល់គោលដៅបានងាយស្រួលឡើយ ព្រះសម្មាសម្ពុទ្ធបានបែងចែកទេពកោសលជាបីយ៉ាងតែលោកមិនហៅទេពកោសលទេលោកហៅត្រឹមតែថាកោសលប៉ុណ្ណោះគឺមួយអាយៈកោសលៈគឺឆ្លាតក្នុងការចម្រើនដឹងថាអ្វីជាសេចក្តីចម្រើនការលូតលាស់វឌ្ឍនភាពសេចក្តីសុខសេចក្តីទុក្ខរបស់កិច្ចការហេតុការឬវត្ថុណាមួយថារបស់នោះ មានការចម្រើនដូចម្តេចនិងអ្វីជាប្រភពនៃសេចក្តីចម្រើននោះពីអបាយកោសលៈគឺការឆ្លៀវឆ្លាតក្នុងសេចក្តីវិនាសការចោះអន្ថយសេចក្តីទុកហើយនៈភាពរបស់កិច្ចការហេតុការឬវត្ថុណាមួយថារបស់នោះមានការចោះអន្ថយដូចម្តេចនិងអ្វីជាប្រភពដែលនឹងនាំឲ្យរបស់នោះមានហើយនៈភាព ពលគឺភាពវិនាសគឺភាពសាបសូននេះចំពោះពាក្យថាហើយនៈភាពតាមធម្មតាក្នុងលោកនេះតែងតែមានរបស់ជាគូជាគូដែលលោកហៅថាទ្វិនិយមដូចជាសុខគូនឹងទុកខ្សោគូនឹងខ្មៅល្អគូនឹងអាក្រក់វិជ្ជមានគូនឹងអវិជ្ជមានចម្រើនគូនឹងវិនាសប្រយោជន៍គូនឹងមិនមានប្រយោជន៍អាយកោសល គឺជាការដឹងឆ្លៀវឆ្លាតក្នុងអ្វីដែលជាផ្នែកល្អដែលមនុស្សចូលចិត្តឯអបាយកោសលគឺការដឹងក្នុងអ្វីដែលជាផ្នែកមិនល្អដែលមនុស្សមិនចូលចិត្តអ្នកដឹកនាំលុះត្រាតែដឹងនិងប៉ិនប្រសប់ទាំងពីរយ៉ាងទើបអាចយកការដឹងឬដំណឹងនោះមកធ្វើការសិក្សាដើម្បីរកនូវវិធីឬឧបាយដែលនឹងនាំទៅរកសេចក្តីចម្រើននោះនិងឧបាយវិធី ដើម្បីកំចាត់នៅហើយនៈភាពនោះបានពាក្យខ្មែរបរមរានលោកពលទុកថាកំបិតចិត្តដងឯងជាពាក្យបញ្ជាក់នៅការដឹងឬការឆ្លៀវឆ្លាតដែលមិនគ្រប់ជ្រុងជ្រោយគឺដឹងតែមួយមួយបីឧបាយកុសលៈគឺការឆ្លៀវឆ្លាតប៉ិនប្រសប់ក្នុងឧបាយវិធីយុទ្ធវិធីផ្លូវផ្សេងៗ ដើម្បីដោះស្រាយបញ្ហាទាំងឡាយនិងដើម្បីធ្វើឲ្យសម្រេចនៅកិច្ចការទាំងឡាយតទៅទៀតខ្ញុំកាលណាខ្ញុំបាទសូមលើកយកអំពីគុណសម្បត្តិរបស់អ្នកដឹកនាំមួយទៀតគឺជាអ្នកមានយុត្តិធម៌ពាក្យថាយុត្តិធម៌ជាពាក្យស័ក្តិសិទ្ធិពាក្យស័ក្តិសិទ្ធិដែលហៅថាស័ក្តិសិទ្ធិបានព្រោះថាដោយហេតុតែពាក្យនេះឯងដែលធ្វើឲ្យមនុស្សទាំងឡាយហ៊ានស្លាប់ ហ៊ានងើបឡើងតស៊ូដើម្បីទាមទារយកនៅយុត្តិធម៌ក្នុងការកាត់សេចក្តីយុត្តិធម៌ក្នុងការបែងចែកយុត្តិធម៌ក្នុងការប្រើប្រាស់យុត្តិធម៌ក្នុងការរស់នៅស័ក្តិសិទ្ធិព្រោះថាដោយហេតុតែពាក្យនេះឯងដែលធ្វើឲ្យអ្នកដែលគេប្រគល់នីតិសម្រាប់ផ្ដល់យុត្តិធម៌ឲ្យគេត្រូវធ្លាក់ពីលើកៅអីអស់បុណ្យស័ក្តិធ្លាក់អំណាចរត់ចោលជួសស្លាប់ខ្លួននឹងធ្លាក់នរក តើយុត្តិធម៌នៅត្រង់ណាជាទូទៅកាលណានិយាយពីរឿងយុត្តិធម៌គេតែងតែនឹកឃើញពីរឿងចិញ្ចៀន
ជាពិសេសជញ្ជីងដែលស្ថិតនៅនឹងហោជាងពីមុខសាលាកាត់សេចក្តីឬសាលាយុតិធធម៌គេគូជញ្ជីងថាសពីនេះជាតំណាងយុតិធធម៌ដោយឲ្យថាសទាំងពីរនេះបាស់ស្មើគ្នាបានន័យថាត្រនិចកណ្ដាលចង្អុលចំលេខ 0 អ្នកដែលគូរូបជញ្ជីងតែងតែខំគូឲ្យបាស់ស្មើគ្នាជានិច្ចតែទោះជាខំគូផ្ចិតផ្ចង់យ៉ាងណាក៏ដោយ អ្នកដែលឈរមើលនៅតែថាមិនស្មើគឺបើមិនផ្អៀងខាងឆ្វេងក៏ផ្អៀងខាងស្ដាំក្នុងការថ្លឹងបើត្រនិចចង្អុលចំលេខ0បានន័យថាថាទាំងសងខាងមានទម្ងន់ស្មើគ្នាតែជញ្ជីងនឹងយុតិធធឬមិនយុតិធធមិនទាន់អាចថាបានទេព្រោះគេអាចកែច្នៃជញ្ជីងឲ្យចង្អុលនៅចំសូន្យដដែលតែទម្ងន់ដែលថ្លឹងបាន មិនមានមេត្តាធានទេដូច្នេះហើយបានជាគេត្រូវសន្មតយកកូនជញ្ជីងណាមួយជាមេត្តាធានសម្រាប់ជាសកលគេហៅថាកូនជញ្ជីងធរនិងតួជញ្ជីងក៏ជាជញ្ជីងធរដែរដូចគ្នាដែរក្នុងការរកយុតិធធឬផ្ដល់យុតិធធឲ្យដល់ជនណាមួយគេត្រូវតែមានមេត្តាធានយុតិធធមួយជាគោលជាទីអាងតទៅនេះសូមបញ្ជាក់ថាមេត្តាធានយុតិធធនេះ នឹងមានយុតិធធសម្រាប់ខ្លួនវាផ្ទាល់ក៏នៅពេលណាដែលមនុស្សអ្នកតែងនិងមនុស្សអ្នកប្រើមេត្តាធានយុតិធធនោះជាមនុស្សដែលមិនមានការលំអៀងនៅក្នុងចិត្តរបស់ខ្លួនជាមុនសិនឧទាហរណ៍បើអ្នកតែងមេត្តាធានយុតិធធជាមនុស្សលំអៀងឆ្វេងមេត្តាធានដែលយកទៅប្រើនោះថ្វីត្បិតតែយុតិធធតែជាយុតិធធខាងឆ្វេងម្យ៉ាងទៀត បើអ្នកតែងមេត្តាធាននោះទៀងត្រង់ហើយតែអ្នកដែលយកមេត្តាធាននោះទៅប្រើជាមនុស្សលំអៀងស្ដាំយុតិធធនោះក៏លែងទៅជាយុតិធធហើយគេហៅថាអយុតិធធដូច្នេះយុតិធធឬអយុតិធធសំខាន់នៅលើអ្នកតែងច្បាប់យុតិធធនិងអ្នកប្រើយុតិធធដែលជាមនុស្សនេះផងព្រះសម្មាសម្ពុទ្ធព្រះអង្គបានបង្ហាញហេតុ 4 យ៉ាងដែលនាំឲ្យអ្នកកាន់យុតិធធលំអៀងដែលនាំឲ្យអ្នកចង់ប្រើយុតិធធប្រើយុតិធធមិនបានត្រឹមត្រូវព្រះអង្គហៅហេតុដែលឲ្យលំអៀងនោះថាអកតិគឺមាន 4 យ៉ាងមួយហៅថាឆន្ទាគតិលំអៀងប្រុសស្រឡាញ់អ្នកដឹកនាំនឹងទៅជាមនុស្សអយុតិធធកាលណាសេចក្តីស្រឡាញ់ការចូលចិត្តការប្រកាន់ថានេះជាកូនចៅអញនេះជាបពូអញ ចូលមកសន្ធិទ្ធនៅក្នុងចិត្តរបស់ខ្លួនពាក្យចាស់លោកថាយល់ញៀតធ្លាតច្បាប់ទី2ទោសាគតិលំអៀងព្រោះក្រោតព្រោះស្អប់អ្នកនឹងមិនមែនជាគ្នាអញមិនមែនជាបពូអញអ្នកនឹងធ្លាប់ធ្វើបាបក្រុមអញឡាក់បើកំហឹងនឹងសម្អប់ចូលក្នុងចិត្តហើយយុតិធធប្រកាសជារត់ចេញពីក្នុងខ្លួនអ្នកដឹកនាំហើយពាក្យចាស់លោកបានបញ្ជាក់ទៀតថាខឹងខូចខឹងខាត ខឹងខោទី3ភយគតិលំអៀងព្រោះភ័យព្រោះខ្លាចអ្នកដឹកនាំព្រោះមានសេចក្តីភ័យខ្លាចក្នុងចិត្តថាបើអញធ្វើត្រឹមត្រូវទៅអ្នកនោះនឹងបៀតបៀនដល់ខ្លួនអញបពុអញកូនចៅអញជាមិនខានក៏សម្រេចចិត្តធ្វើអំពើនោះដោយអយុត្តិធធទាំងដឹងខ្លួនថារឿងនោះមិនត្រឹមត្រូវទេ 4មោហគតិលំអៀងព្រោះវង្វេងព្រោះមិនដឹងដល់សាច់រឿង មហាកតិជាការលំអៀងដែលប្រះចាក់ការពិតគ្មានដំណឹងឬព័ត៌មានឲ្យច្បាស់លាស់ពីរឿងដែលត្រូវផ្ដល់យុតិធធរបៀបឲ្យសត្វស្វាអានសម្បត់បាទលោកប្រៀបធៀបថាដូចជារបៀបឲ្យសត្វស្វាអានសម្បត់អកតិទាំង 4 យ៉ាងនេះជាដំណើរដែលអ្នកដឹកនាំត្រូវជៀសវាងកុំឲ្យកើតមានដល់ខ្លួននិងត្រូវការពារកុំឲ្យកើតមានដល់បរិមណ្ឌលដែលខ្លួនកាន់ការគ្រប់គ្រង បើអកតិកើតមានទីណាការលោភលួតការពុករលួយការខូខើក៏នឹងកើតមានដល់ទីនោះជាមិនខានព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គបានសម្ដែងអំពីរឿងការវិនិច្ឆ័យក្តីទៀងត្រង់ថាអ្នកទេនហោតិធម្មថោយេណដ្ឋំសហសាណយេយោចអដ្ឋំអនដ្ឋញ្ចឧបោនិច្ឆ័យបណ្ឌិតោអ្នកកាត់សេចក្តី ដោយមិនយកចិត្តទុកដាក់មិនចាត់ថាជាអ្នកទៀងធរឬក៏ទៀងត្រង់ទេចំណែកអ្នកឆ្លាត
วินิจฉัยโดยพิจารณาครบจรุงจรวยแต่งข่างเต้าแต่งข่างเขาเติบลูกจัดท้าเชียนเนี่ยเมียนทอทิ้งหรือก็ทิ้งตรังตรมเต้าตามเผาทออาสาหะเซนเนี่ยทำเมนเนี่ยสเมนเนี่ยเนี่ยยะไตปะเรธรรมะสะสกเต้าเมเทวีธรรมะเท้าเตะปะวุจเตะบนดึกกัดศิกได้เนี่ยดดตีโดยการพิจารณาตรมเต้าโดยเมียนทอคือการทิ้งตรัง ชอบเช่นนี้ประกันโยกาตรมเตาเจตทมเนื้อนุบานชุมท้าเช่นเนี่ยเมียนทอติงตรังมาต่อตอนนี้ตีสยมกานาสยมบาสโสมเลือกยกอัมปีกุณฑ์ทอหรือกุณฑ์สมบัติระบบเนื้อดักนอมมวยตีสคือเช่นเนี่ยเมียนสักได้ผีเยี่ยมยังบานในเยรุยหมกเฮยเนื้อละคณะระบบประเทศได้เจวิวัจนะทรัพย์นังเปียท้าเนื้อดักนอม เนื้อดักน้อมได้มีสมัติเพียบเรามีละคณะเจ็บประทีนคือมีสิกได้เพียเยี่ยมอุตสาหยกจัดตกดักฟอลควายจมพวกกิจการต่างปวงมันเจริญเจริญโอหรือเถื่อไวไวหนุ่ยเตะพระสมาสัมพุทธบาลเมียนปุตติกาทาวิริเยนเนตุกขมัจเจเตมนุษย์ยืงอาฉลองหรือชนะเราสิกได้ตกหรือปัญหาต่างหลายบ้านดอยสิกได้เพียเยี่ยมสิกได้เพียเยี่ยมนี่คือเจ็บแม่ หรือก็จะเพลาหรือจะวิธีมุ้ยขนมจำนำแม่แต่งประบายได้ประอังบาดโรคเคิร์นสำหรับปฏิบัติชั่วตัวโรคกาตรดังจะประพุทธนั่งบานสำไรโนนิปีนได้จะโกดาวดอทมขบวนบัมพอดบุคคลเนี่ยเพียเยี่ยมเจเนตได้เหมือนใจอ้อสังคมขนมจีวิตอ้อยเตมีนไงสายเกนังดาวตัวมุกเจนิกเนี่ยเมียนสิกได้เพียเยี่ยมเมียนกลุ่มนัดตุติเทนิยมเต เกี่ยวกับทางเมียนเรื่องเอาไว้แต่ทางดอสไลมันรู้นุ่นเต้กรุปปัญหาซัดแต่เมียนเพลาแต่อาจดอสไลบานสิกได้เพียเยี่ยมระบบเนี่ยดักน้อมเตาประกอบโดยองบุญประกาคือเพียเยี่ยมกาเปียกับอ้อยการปัญหาเพียเยี่ยมกำจัดปัญหาได้เมียนอ้อยออกเต่าเพียเยี่ยมสร้างเราสิกได้สกสรุลอ้อยการเมียนจรรย์หลังนั่งเพียเยี่ยมแร่ซ่าเราสิกได้สกสรุลนุ่ อ้อยกวงวงจำรานต่อตัวทีต่อตอนนี้โสมลูกนะสดับมีตาจองจำเนาเคลียได้เหมือนเจ้าอมปีสิกได้เพียเยี่ยมนี้โดยต่อเติมเพียเยี่ยมเมียนบุญยางคือกาเปียวิบัติกำจัดปัญหาบังการสกหาแร่ซากาจำรานพระองค์หนึ่งลูกในสดับเจตีกรุบรอบอ่านกรรมวิธี อบรมตามใบประพุทธศาสนาได้ขยมการนาขยมบาทบานเลือกยกอัมปีกุณสมบัติระบบดักน้อมตามตัวสนะพุทธศาสนาหมกประเคนจูนนกนองอาการนี้สนมัตจับแต่ปนัยสัปดาห์ต่อตัวตีขยมการนาขยมบาทหนึ่งเพียยิมเร่อรออัตบทอหรือก็พุทธอวาดได้แตะตองตัวนังกาอบรมนี้แตะตองตัวหนึ่งเพียบเจนดักน้อมนี้ โมกประเคนหนึ่งจูนลูกนัสดาบเจียบันต่อตัวตีนดอยสิกได้กรุบหนังการรอบอ่านนกปงปูปีขยมประกาศนาขยมบาตรีโจสมอประกุลหนึ่งสมอคุณแบบนกนัสดาบกระชุกไม้ปอกจิตีกรุบรอบอ่านการพิธีสายระยะเปรมวิมเอาบ้านมักดอลตีบรรจับหายเนียงขยมเจมีมีหนึ่งสักการัยในกระชุกไม้ปอกสมประสิทธิ์ตะโพเจยเสรัยมงคลจูนดับไรเม็ดนัสดาบอจูบตายสำนางละอ๋อสกปรีบบวบประสาหนึ่งจกเจยนรอลกรุบเพียรกันกลางีสมอคุณ